ក្រោយសម្ដេចតេជោហ៊ុនសែនបានប្រកាសផ្សំផ្គុំពិធីការនីនិងជាតារាសម្ដែងដ៏ស្រស់ស្អាតភាគកញ្ញាហិនចាន់នីរតជាមួយបរិមនៈដែលមានឈ្មោះឌីពេជ្រដោយការក្រុងទុកនៅថ្ងៃទី23ខែតុលានេះឪពុកម្ដាយខាងប្រុសបានចូលស្ដីដណ្ដឹងកញ្ញាហិនចាន់នីរតជាផ្លូវការហើយដណ្ដឹងនេះបានធ្វើឲ្យសាធារណជនទូទៅការចាប់អារម្មណ៍និងសម្ដែងការភ្ញាក់ផ្អើលយ៉ាងខ្លាំង ហើយជាវីអេកទីវជីវិតកាន់តែរីករាយកាន់តែរស់រវើកតាមរយៈសំណេរនៅលើបណ្ដាញទំនាក់ទំនងសង្គមFacebookនៅថ្ងៃទី26ខែតុលាឆ្នាំ2023សម្ដេចតេជោហ៊ុនសែនបានសរសេរដូចនេះថាក្នុងឋានៈជាឪពុកធំកូនពេជ្រខ្ញុំត្រូវតែចូលរួមរៀបចំឲ្យកូនទាំងពីរបានចូលរោងការតាមប្រពៃណី ការប្រកាសរបស់សម្ដេចតេជោពេលនេះគឺដើម្បីជៀសវាងការយល់ឃើញផ្សេងៗពីមាត់ចាប់មាត់ព្រាបដែលដោយពាក្យចាស់ពោលថាមាត់វែងជាងផ្លូវជុំវិញទំនាក់ទំនងលោកឌីពេជ្រនិងកញ្ញាហិនចាន់នីរតសម្ដេចតេជោបញ្ជាក់យ៉ាងច្បាស់ថានៅថ្ងៃទី23ខែតុលាឆ្នាំ2023នេះឪពុកម្ដាយខាងប្រុសចូលស្ដីដណ្ដឹងកញ្ញាហិនចាន់នីរតខណៈកាលបរិច្ឆេទរៀបអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរត្រូវបានកំណត់ជាប់ថ្ងៃ22ខែធ្នូឆ្
េលវេលានេះដោយការប្រកាសរបស់សម្ដេចតេជោនៅព្រឹកថ្ងៃទី27ខែតុលានេះគ្រួសារទាំងសងខាងក៏បានរៀបចំពិធីពិសាស្លាដក់កន្សែងដោយមានការចូលរួមធ្វើជាសាក្សីពីសំណាក់ចាស់ទុំទាំងសងខាងយ៉ាងច្រើនកុះករតាមរយៈសំណេរកាលពីម្សិលមិញសម្ដេចតេជោបានសង្កត់ធ្ងន់ថាឈាមច្បាស់ជាខាប់ជាងទឹកហើយសម្ដេចសង្ឃឹមថាមិនមានអ្នកធ្វើអត្ថាធិប្បាយណាមួយដោយយកទៅបកស្រាយផ្សេងពីនេះទៀតឡើយមែនទែនទៅលោកឌីពេជ្រត្រូវជាក្មួយរបស់សម្ដេចតេជោហើយលោកគឺជាកូនប្រុសរបស់លោកឌីជូចដែលជាប្អូនជីដូនមួយរបស់សម្ដេចតេជោមានទីកំណើតនៅខេត្តកំពង់ចាមលោកឌីពេជ្រគឺជាយុវជនម្នាក់ដែលទទួលបានការសិក្សាអប់រំនៅសហរដ្ឋអាមេរិកដែលក្នុងនោះលោកបានបញ្ចប់ការសិក្សាកម្រិតវិទ្យាល័យនៅវិទ្យាល័យ Woodrow Wilson ទីក្រុង Long Beach រដ្ឋ California លោកក្នុងឆ្នាំ2013លោកឌីពេជ្របានបញ្ចប់ការសិក្សាកម្រិតឧត្តមសិក្សាដែលទទួលបានសញ្ញាបត្រផ្នែកវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យរដ្ឋ California សហរដ្ឋអាមេរិកខណៈលោកក៏បានបញ្ចប់វគ្គវិក្រតកម្មមន្ត្រីជាន់ខ្ពស់ឯកទេសរដ្ឋបាលទូទៅនៅសាលាភូមិន្ទរដ្ឋបាលរាជធានីភ្នំពេញបច្ចុប្បន្នបរិយាជាគូអនាគតរបស់កញ្ញាហិនចាន់នីរតគឺជាអ្នកជំនួញវ័យក្មេងដែលកំពុងក្តាប់មុខចំនួនជាច្រើននៅក្នុងដៃជាអាចក្រុមហ៊ុន DDI Company ក្រុមហ៊ុន DDI Concrete និងផ្សារបឹងបៃតងជាដើម។